សួស្តីបងប្អូនអរគ្នាមេរៀនថ្ងៃនេះលោកគ្រូនឹងចែករំលែកតាក់ទងទៅនឹង question words question word question word មានន័យថាពាក្យដែលយើងប្រើប្រាស់សម្រាប់ធ្វើការសួរសំណួរបង្កើតជាសំណួរសួរទៅលើរឿងរ៉ាវអ្វីមួយបាទអញ្ចឹងថាចង់ដឹងថាតើ question word របស់យើងនឹងមានពាក្យអីខ្លះដែលយើងគិតថាដែលអាចប្រើដើម្បីធ្វើដើម្បីយកទៅសួរគេជាប្រយោគនៅក្នុងភាសាអង់គ្លេសបាទអញ្ចឹងសូមយើងមើលទាំងអស់គ្នាបាទនេះគឺជាការចែករំលែកថ្មីមួយទៀតទាក់ទងទៅនឹង question word បើយើងបកជាភាសាខ្មែរដូចបានប្រាប់អញ្ចឹងគឺមានថាគឺពាក្យដែលគេប្រើប្រាស់ដើម្បីធ្វើការសាកសួរនៅក្នុងភាសាអង់គ្លេសណាអញ្ចឹងចូលយើងមើលទាំងអស់គ្នាតើ question word របស់យើងមានពាក្យអីខ្លះបាទអញ្ចឹងទី1គឺ question word របស់យើងគឺគេហៅថាពាក្យនេះគឺអានថា what បាទ what អញ្ចឹង what នេះគឺយើងប្រើប្រាស់វាគឺយើងប្រើប្រាស់វាសម្រាប់ធ្វើការសួររកនៅអ្វីមួយសួររកនៅអ្វីមួយបាទឬក៏យើងអាចបកថាអ្វីឬក៏ស្អីបាទហ្នឹងមានថា what បាទ question word ទី2នោះគឺ where បាទ where គឺជា question word មួយដែលយើងប្រើប្រាស់នៅក្នុងប្រយោគដើម្បីសួររកទីកន្លែងណាមួយណាដែលយើងចង់សួរណាសួររកទីកន្លែងទី3គឺពាក្យ who បាទពាក្យ who នេះគឺយើងប្រើសម្រាប់សួររកអ្នកណាម្នាក់ណាអ្នកណាម្នាក់នៅក្នុងប្រយោគបើសិនយើងចង់សួរថាតើអ្នកណាម្នាក់ណាកំពុងធ្វើអ្វីឬក៏សំណួរផ្សេងៗទៀតនោះគឺយើងប្រើជាមួយនឹង question words របស់យើងគឺ who បាទ question word ទី4គឺ house បាទគឺ question word house នេះគឺយើងប្រើវាសម្រាប់នេះសម្រាប់សួររកណានៅរបៀបណាយ៉ាងណាណាដែលសកម្មភាពកើតឡើងយ៉ាងដូចម្ដេចណាកើតឡើងរបៀបណាហ្នឹងគឺយើងប្រើជាមួយនឹង question word how បាទអញ្ចឹង question word បន្តមកទៀតគឺ question word ទី5គឺ went បាទ went គឺប្រើសម្រាប់សួររកពេលវេលាតើរឿងរ៉ាវមួយនឹងសកម្មភាពមួយនឹងកើតឡើងនៅពេលណាណាបាទនេះណាបាទ question word ទី6របស់យើងគឺ which បាទ which គឺយើងប្រើសម្រាប់សួររកនេះគឺសម្រាប់សួររករបស់មួយណាណាឬក៏មួយណាជាជំរើសណាជាជំរើសគេឲ្យជាជំរើសជាងមកអញ្ចឹងគេអាចសួរយើងប្រើថា which បាទតើយើងរកយកមួយណាណាបាទ question word បន្តទៀតគឺ why គឺយើងប្រើសម្រាប់នេះប្រើសម្រាប់ណាឬក៏សម្រាប់សួររកមូលហេតុណាហេតុអីបានជារឿងរ៉ាវនឹងកើតមានឡើងណាតើវាមានហេតុអីណាបាទអញ្ចឹង question word របស់យើងនេះគឺមាន what where who house when which why ណាបាទសង្ឃឹមថាបងប្អូនអរគ្នានឹងយល់ពីការបកប្រែពាក្យទាំងអស់នេះហើយយើងនឹងរៀនយកពាក្យទាំងអស់នេះទៅប្រើប្រាស់នៅក្នុងប្រយោគតែម្ដងបាទអញ្ចឹងបន្តទៀតសូមយើងមើលជាឧទាហរណ៍ទៅលើការប្រើប្រាស់ question words ទាំងអស់នេះបាទទី1យើងឃើញយើងប្រើ question word របស់យើង question word នៅពេលនេះគឺយើងដាក់នៅខាងមុខប្រយោគបាទយើងដាក់ what ចឹងទៅបើយើងមើលអានអស់នេះមកគឺ what is your phone number បើយើងអាន what is your phone number គេអញ្ចឹងកាលណាយើងសួរឲ្យប្រើ what នេះចម្លើយ
បាទយើងប្រកាសជាមិនចេញចេះឬក៏ no ទេយើងត្រូវឆ្លើយទៅតាមអ្វីដែលគេសួរហ្នឹងអញ្ចឹង what is your phone number បាទមានន័យថាតើនេះណា phone number គឺលេខទូរស័ព្ទអញ្ចឹងតើលេខទូរស័ព្ទរបស់អ្នកគឺអ្វីបើយើងនិយាយទូរស័ព្ទគឺតើលេខទូរស័ព្ទរបស់អ្នកហ្នឹងគឺលេខប៉ុន្មានអញ្ចឹងសូមយើងមើលនេះជាចម្លើយយើងអាចឆ្លើយថាបាទ A នេះគឺ answer Q គឺ question អញ្ចឹងយើងអាចឆ្លើយថាmy phone number is 012345678 បាទអញ្ចឹងលេខទូរស័ព្ទរបស់ខ្ញុំគឺលេខនេះណាគឺលេខ012345678បាទលេខនេះគឺយើងជូនទៅជា example ទេហើយនឹងការអានលេខទូរស័ព្ទគឺយើងអានមកខ្ទង់ម្ដងណាគឺ012345678 បាទនេះគឺជាឧទាហរណ៍ទៅលើការប្រើប្រាស់ question word ឬគេហៅថា WH question ហ្នឹងបាទមួយទៀតគឺតកតងទៅនឹង where បាទ where អញ្ចឹងយើងឃើញគឺ where គឺដាក់នៅពីមុខប្រយោគគឺ where are you មានន័យថាតើអ្នកមកពីណាណាមកពីណាអញ្ចឹងយើងបើសិនយើងរឿងតើតើនឹងគេ sub to be យើងឃើញគឺ to be កាលណានៅក្នុងប្រយោគគឺយើងប្រើនៅពីមុខ subject ណា subject របស់យើងគឺ you ចំណែកឯ to be របស់យើងនេះគឺ are នេះគឺជា question word ណាអញ្ចឹង where are you តើអ្នកមកពីណាអញ្ចឹងចម្លើយសំដៅមានអ្នកមកពីណាគឺអ្នកនៅឯណាណាគឺអ្នកនៅឯណា where are you គឺមានថាចម្លើយយើងអាចឆ្លើយថា I am at school មានថាខ្ញុំនៅឯសាលារៀនបាទបន្តមកទៀតគឺ who is she គេចង់សួរថាតើនាងគឺជាអ្នកណាសំណួរគេសួរចឹងតែសួររកមនុស្សអ្នកណាគេអញ្ចឹងយើងអាចឆ្លើយបាន she is my sister មានថានាងគឺជាបងប្អូនស្រីរបស់ខ្ញុំនេះគឺជាបងប្អូនស្រីរបស់ខ្ញុំបាទឧទាហរណ៍មួយទៀតទៅនឹងគឺតកតងទៅនឹង question word របស់យើង when ឧទាហរណ៍ថា when is your birthday បាទអញ្ចឹងយើងមើលចម្លើយគឺយើងអាចឆ្លើយថា my birthday is on the 13th of April អូខេចឹងមានថ្ងៃខួបកំណើតរបស់ខ្ញុំគឺនៅថ្ងៃទី13ខែមេសាបាទនេះគឺតកតងទៅនឹងឧទាហរណ៍ទៅលើការប្រើប្រាស់question word របស់យើងបាទឥឡូវយើងសូមមើលឧទាហរណ៍បន្ថែមគឺ question word របស់យើងមួយទៀតគឺ which មានថា which color for example which color do you like white or pink ចឹងឃើញគេឲ្យជំរើសមកយើងគឺប្រើ which ហ្នឹងគឺគេឲ្យជំរើសមកយើងតើរបស់មួយណាអញ្ចឹងគេកំណត់ឲ្យយើងគឺ which color គេដាក់ color អញ្ចឹងពណ៌មួយណាអញ្ចឹងយើងអាចឆ្លើយបានរបៀបនេះគឺយើងឆ្លើយតាមនេះយើងដាក់ខ្ញុំមក I like pink color ឬក៏យើងអាចនិយាយថា I like white color អូខេបាទអញ្ចឹងគឺកំណត់ឲ្យយើងមានពីរពណ៌ហ្នឹងយើងរើសយកមួយណាបាទឧទាហរណ៍បន្ថែមទៀតតកតងទៅនឹង question word why បាទមើលក្នុងប្រយោគ why do you study English sorry say why do you study English not why do study English ចឹងផ្លេចពាក្យ you មួយណាគឺ why do you study English បាទអញ្ចឹងយើងអាចឆ្លើយI study English because here I study English because I need it for my job for my job អញ្ចឹងនេះគឺជាការប្រើប្រាស់ទៅលើ question word របស់យើងគឺត្រឡប់មកវិញគឺតកតងទៅនឹង question word របស់យើងគឺយើងដឹងហើយនេះគឺ
và xong chăm mình đấy và xong và này nè chẳng cứ tu xong mình lật đẳng bánh từ là question word bao giờ nữa là question word bao giờ cứ miền này là và đối tượng khơi nhảy cứ này nè question word bao giờ cứ what ប្រើសម្រាប់សួរអ្វី where សួរទីកន្លែង who គឺសួរសម្រាប់សួររកអ្នកណាម្នាក់គឺ house នេះគឺសម្រាប់សួររករបៀបណាយ៉ាងណា when សួររកពេលវេលា which សម្រាប់សួររករបស់ណាមួយណាចំណែកឯ why គឺសម្រាប់សួររកមូលហេតុណាបាទមានប៉ុណ្ណឹងណាចឹងអរគុណច្រើនចំពោះបងប្អូនសម្រាប់ការមើលវីដេអូនេះណាចឹងរហូតតាំងពីដើមរហូតដល់ចប់ណាគឺយើងមើលឲ្យយល់ឲ្យច្បាស់ណាតាំងពីដើមរហូតដល់ចប់ទៅបងប្អូននឹងអាចយល់ហើយបើសិនជាមិនយល់ឬក៏មានសំណួរយ៉ាងណានោះសូមសរសេរនៅខាងក្រោមណាខាងក្រោមនៅកន្លែង comment ហ្នឹងសរសេរខាងក្រោមមកលោកគ្រូនឹងព្យាយាមឆ្លើយតបជាមួយបងប្អូនអរគ្នាបាទសូមអរគុណសូមជម្រាបលាណា